រដ្ឋមន្ត្រីត្រូវបានចាប់ខ្លួនក្រោយប៉ូលីសអាមេរិកសង្ស័យថាគឺជាក្រុមកម្មန့်កំព្លើងនឹងខ្លួនមានក្លិនជាប់សាំងបានដើរសម្្រកចូលទៅកាន់វិមានកាប៊ីតលនៅក្នុងថ្ងៃដែលកំពុងរៀបចំការបោះឆ្នោតรอบវិងលុស័យកាម៉ាឡាហារីសនឹងលោកដូណាល់ត្រាំ ប៉ូលីសនៅវិមានកាប៊ីតលរបស់สหរដ្ឋអាមេរិកនៅថ្ងៃអង្គារសប្តាហ៍នេះបានចាប់ខ្លួនបុរសម្នាក់នៅក្នុងគណ្ដាញ់ទៅទលភ្នាវនៃវិមានកាប៊ីតលដោយសារបុរសនោះដូចជាមានធំក្លិនសាំងចោបខ្លួនព្រមទាំងកាន់ពលនិងកំពលើងបាញ់ផ្កាភ្លើងនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី6ខែវិច្ឆិកាឆ្នាំ2024ប៉ូលីសបានឲ្យដឹងថាគណ្ដាញ់ទៅទលភ្នាវនៃវិមានកាប៊ីតលត្រូវបានបិទបណ្ដោះអាសន្នដើម្បីស៊ើបអង្កេត ថ្ងៃអង្គារទី5ខែវិច្ឆិកាគឺជាពេលដែលสหរដ្ឋអាមេរិកកំពុងរៀបចំការបោះឆ្នោតប្រធានាធិបតីដោយបេក្ខជនមកពីគណបកប្រជាធិបតេយ្យគឺលោកស្រីកាម៉ាឡាហេរីសត្រូវប្រកួតប្រជែងជាមួយបេក្ខជនបកប្រជាធិបតេយ្យលោកដូណាល់ត្រាំនៅថ្ងៃដដែលនោះក៏មានជនអន្តរប្រទេសចម្រោះជាតិសាសប្រហែល3000នាក់ស្រុកមកកាន់ភៀកខ្លាំងជាងនៃប្រទេសមិកស៊ីកដែលជាព្រំដែនជពោះមកកាន់สหរដ្ឋអាមេរិកផងដែរ